ចាប់បារាំងឡើងប៉ុងអញ្ចឹងក៏បានអីក៏បានអែមខ្លាំងចាំមើលវាបាប់ឡើងខ្លួនឯងលើណោះឃើញទេអែមខ្លាំងមែនតើនេះតេឡេអត់បានជាទេទៅហើយកប់សេរីបងប្អូនទៅហើយទៅបែបយឺ smooth ហ្មងបងប្អូនបាទឡើងទៅឃើញទេបងប្អូនអត់មានកធីកធីអត់តិចទេនេះមើលអូកប់ម៉ែអើយអឺមើលក្រឡអឺអត់កឡាប់ទៀតបងប្អូនម៉ូតនេះតម្លៃវាតែ60រៀលជាងទេតែមិនថាកម្លាំងម៉ាស៊ីនមិនថា suspension ធ្វើមកល្អខ្លាំងមែនទែនដូចបងប្អូនឃើញអញ្ចឹងកប់មែនទែនបងប្អូន Ford Bronco អានេះរបស់ license បងប្អូននេះមើលប្រអប់វាទៅរបស់ license ផ្ទាល់ចេញមកពី Ford តែម្ដងព្រម scan មកតែម្ដងហើយមើល link មើលអីទៅសិតតែដៃគេស្ពឺក្នុងប៉ុងនេះសិតតែដៃទៀតហើយប្រភេទប៉ុងធ្លាក់នេះបងប្អូនឃើញទេប៉ុងអានេះត្រង់ចេះមកធ្លាក់មកកង់នេះឃើញទេហើយប្រភេទកង់វាវិញជាប្រភេទកង់កាឡាក្រាស់ហើយចុចមកច្បើមែនតើបងប្អូនអញ្ចឹងវាខំ climbing ស្អាតណាហើយមើលបងប្អូនសមរៀងហ្មងអានេះមិនបាច់ upgrade ទេទៀតទេសឹងយកទៅមិនបាច់ upgrade ទេហើយបូមប្រេងចាំមើលពេលឡើង climbing បងប្អូនមើលស្រឿវ៉ាវញាក់សាច់បងប្អូនអើយប៉ងធ្លាយ suspension អែមខ្លាំងមែនតើបងប្អូនហើយអ្វីដែលមានស្រឡាញ់បំផុតគឺប្រព័ន្ធភ្លើងតូចប៉ុណ្ណឹងមែនតម្លៃ60ជាងមែនតែមើលប្រព័ន្ធភ្លើងណាមើលមានបដូរឃើញទេលោតចេះមួយគេក៏បានលោតញាប់ខាងក្រោមលោតញាប់ខាងលើណាឲ្យបិទចេះហ្មងក៏បានកប់សេរីមែនតើហើយនៅពេលខាងក្រោយវិញនៅពេលដែលយើងអាយ៉ែបងប្អូននេះចាំមើលភ្លើងឃើញទេប្រព័ន្ធភ្លើងអែមខ្លាំងមែនតើហើយចាំស្រាប់សលេងគេពេលគេចាប់បារាំងបងប្អូននេះអែមានយកដាក់ចិត្តចិត្តម៉ៃតិចណាដោយសារអីបងប្អូនវាប្រើ brushless motor ហើយអានេះបងប្អូននេះយើងបើកចែនេះយើងប្រហើបចេះមកភ្លឹបគេហើយប្រើដៃឆក់តែម្ដងហើយនេះថ្មរបស់គេ7.4 V ហើយថ្មនេះ admin នឹងចូល stock ឆាប់ឆាប់សម្រាប់បងប្អូនចង់ upgrade ថ្មក៏បានដែរហើយបងប្អូនជំរឿ motor គេនេះ motor brushless ជំរឿពេលបើកទៅវិលឃើញទេវិលទៅហើយអញ្ចឹងអានេះវាឲ្យ smooth ហ្មងវាអត់ចេះទេឲ្យបងប្អូនឡើងអីក៏បានដែរដូចវីដេអូឲ្យមានបង្ហាញអញ្ចឹងចង់ឡើងអីក៏បានដែរកប់សេរីមែនទេហើយសបោវាក៏មានច្រើនគ្រាប់ដែរអាខាងមុខនេះសបោចកោបងប្អូនកាច់បានខ្លាំងណាស់សបោចកោកាច់បានខ្លាំងយកខ្លាំងជាងនឹងទៀតក៏បានដែរនេះកាច់បានខ្លាំងហ៎អឺកន្លោះហើយបានហ្មងប៉ះមកប៉ះមកហ្មងហើយសបោនេះសបោគេហៅថាសបោលុកប៉ុងមានតាំងពីសបោលុកប៉ុងទៀតណាយើងចង់បិទប៉ុងក្រោយក៏បានដែរចាប់បារាំងទៀតហ្មងក៏បានចាំមើលឲ្យមានបង្ហាញឲ្យមើលហ្មងបងប្អូនឥឡូវឲ្យមានឲ្យវាវិលដល់កង់ទាំង4ណាហ៎កង់4ហើយអានេះឲ្យមានបិទប៉ុងក្រោយណែហ៎វិលប៉ុងមុខទេតែកង់ក្រោយយើងវិលបាននៅវិលបានទេឃើញទេតែឥឡូវអានេះអត់មានចាប់បារាំងកង់ទៀតហ៎វិលលែងទៅទៀតហើយវិលកង់មុខហើយកង់ក្រោយអត់ទៅទៀតអញ្ចឹងអាហ្នឹងពេលដែលបត់ចេះបងប្អូនអញ្ចឹងដើម្បីឧទាហរណ៍ងាយបងប្អូនអានេះឧទាហរណ៍ថាអានេះជ្រុះនេះធ្លាក់ជ្រុះនេះត្រឹមនេះមកជ្រុះនេះវាអត់មានកន្លែងទៅទៀតទេអញ្ចឹងអត់ស៊ីមុំខ្លាំងបានទេយើងប៉ុណ្្នឹងអស់ណាហើយកន្លែងនេះកែងដែរអញ្ចឹងយើងបត់ធ្វើម៉េចកលឹងចេះបានយើងត្រូវបិទប៉ុងក្រោយអញ្ចឹងយើងអាចបត់យកទៅតែម្ដងឃើញទេបងប្អូនទៅតែម្ដងឃើញទេផុតទៅហ្មងឃើញទេOK អញ្ចឹងហើយយើងអាចដោះប៉ុងមួយមកហើយយើងទៅមុខតិចទៅហ៎ហើយឧទាហរណ៍អានេះទើសចេះទៀតនេះទើសវៃនេះទៀតអញ្ចឹងយើងកាច់បួងយកទៀតហ្មងបួងយកទៀតយកតែម្ដងនេះទៅតិចតិចក៏បានដែរទៅតិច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 មកឃើញទេក៏បងបងប្អូនអានេះវាថាបតមុំកៅមិនបាច់វាក់នេះទេទៅទៀតឃើញទេអែមខ្លាំងហើយបងប្អូនគឺបែបហ្នឹងកប់សេរីចាំមើលមានយើងលឿនតិចក៏បានដែរទេនេះកាច់អីមកហឹងតែម្ដងបាទឃើញទេហើយអានេះវាល្អចំពោះកលេចំពោះប៉ុងមួយទៀតត្រង់ថាចេះឡានផ្សេងណានៅពេលដែលយើងរោចេះហើយយើងមកអញ្ចេះវានឹងឲ្យមកក្រោយភ្លាមតែអានេះនេះបងប្អូនវា delay វាឲ្យរកប៉ុងណាវា delay ចេះឃើញទេរួញទៅមកសធុបានវាឲ្យមកក្រោយទៅមុខដូចគ្នាកំពុងអាយ៉ែអាយ៉ែឃើញទេវាមកសធុបានវាឲ្យទៅទៅក្រោយវិញបានន័យថាវាឲ្យវា delay ពេល stop តិចសិនហើយបានវាឲ្យអាយ៉ែមែនខិកខុកខិកខុកខិកខុកតិចតែអានេះវាមានប្រព័ន្ធហ្នឹងទៀតកាន់តែអែហ្មងបងប្អូនហើយដែកជើងក្រោមដែកសាក់ស៊ីដែកហើយ60រៀលជាងមិនដឹងថាត្រូវបូរិយាយមិនឲ្យវាសមឯងវាល្អពេកជាមួយ climbing វិញ crawler វិញបងប្អូននេះទៅហើយដាក់ថែមមួយទៀតហ្មងជ្រុលឡើងហើយជ្រុលតេសហើយតាទៅហើយទៅបែបយឺ smooth ហ្មងបងប្អូនបាទឡើងទៅឃើញទេបងប្អូនអត់មានកធីកធីអត់តិចទេនេះមើលអូកប់ម៉ែអើយអឺមើល crawler អឺអត់កឡាប់ទៀតស្អាតណាស់បងប្អូនអើយចង់យកឡើងមិនក៏បានដែរកប់សេរីមែនតើអែមខ្លាំងណាស់បងប្អូនអើយឃើញទេស្ងាត់ហ្មងមើលឡើងវូទូចតែតាន់អែមខ្លាំងអែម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 មែនតើហើយកលាវាអញ្ចឹងជំរឿ admin ឲ្យវាឡើងលើកង់កង់ឡើងលើកង់ជំរឿណាបងប្អូនអានេះចង់ឲ្យវាទៅមុខខ្លួនឯងក៏បានដែរណា function វាណាឥឡូវ admin ឲ្យវាទៅមុខខ្លួនឯងហ្មងនេះមកចេះថា OK នេះហ៎អត់បជាណាទប់តកង់ចេះហ៎បលែងកង់ឡើយនេះឲ្យវាទៅមុខខ្លួនឯងជំរឿវាបាប់ឡើងខ្លួនឯងលើណោះឃើញទេអែមខ្លាំងមែនតើនេះតេឡេអត់បានជាទេទៅហើយកប់សេរីបងប្អូន ចឹងអានេះចង់ឲ្យទៅមុខខ្លួនឯងក៏បានអីក៏បានទៅបែប smooth ល្អហ្មងហ៎ទៅទៀតហើយកាប់ឡើងទៅអីនេះអត់បានបជាទេណា tele បាទគឺទុកចោលតែម្ដងឲ្យវាកាប់ឡើងខ្លួនឯងបែប smooth ហ្មងបងប្អូនចងជួបឧបសគ្គមិនក៏វាទៅបែប smooth ដែរឲ្យឡើងដល់នេះតួចេះហ្មងក៏បានដែរនេះបងប្អូនឲ្យត្រង់ចេះហ្មងបងប្អូនជំរឿឲ្យមានសារឲ្យឡើងចំណោតតិចណាជំរឿទៅរួចមិនរួចអានេះវា brushless motor វាបាន smooth ហើយខ្លាំងទៅហើយអូហូយទៅបងប្អូនកប់មើលឡើងអែមហ្មងអានេះតុកល្អិលហ្មងណាបើមានអីកាប់ដូចថ្មដូចអីទេមិនបាច់បារម្ភបងប្អូនមកអែមហ្មងឡើងមកដល់កពូហើយចាប់ប្រាំងនេះឃើញទេសុកចិត្តអូសអានេះតុកល្អតែកង់អត់វិលទេណាសុកចិត្តអូសទៅវិញទៅទៀតអូផុងកងអីផុងកងក៏អត់បញ្ហាដែរទៅទៀតបាទឡានអែមដែរហើយយកលឿនតិចក៏បានដែរទៅហើយភ្លឹបនេះយើងគេហៅថាខៃយកតែម្ដងបាទមើលឃើញហ៎ចាប់ប្រាំងឡើងប៉ុងអញ្ចឹងក៏បានអីក៏បានអែមខ្លាំងហ៎អានេះយើងបត corner ទូចទូចយើងមិនបាច់ពិបាកខ្លាចកន្លែងទូចពិបាកបតអីទេមិនបាច់យកអីឡងច្រើនទេគឺយើងចាប់ប្រាំងបួងយកអញ្ចឹងហ្មងឃើញហ៎អែមខ្លាំងមែនតើអែមអែម OK អញ្ចឹងបើបងប្អូនស្រឡាញ់អាច contact មកបានណាដូចបញ្ជាក់អញ្ចឹងអែមអីប៉ុណ្នេះយើងអាចលេងបានមួយឆ្ងាញ់ហើយតម្លៃតែ60ជាងឯណាចំនួនមានកំណត់បងប្អូនចំនួនមានកំណត់ចូល stock មានកំណត់ចូលបានប្រហែលជា4 5កេសទេអញ្ចឹងអឺទីទៀតដាច់ stock អីបាទ OK អរគុណច្រើន bye bye.